ជាប់វីដេអូហើយសួរសុភីបន្តិចមិនអាចយើងនឹងហើយមកពីប៉ារីសមកអត់តង់មកប៉ារីសមកដល់លីយ៉ុងមកលេងប៊ុនមកលេងចូលឆ្នាំខ្មែរមកលេងចូលឆ្នាំខ្មែរបងហើយជួបមិត្តភក្តិចាស់ចាស់ណាជួបមិត្តពួកហើយជួបបងប្អូនហ្នឹងហើយសុបាយណាស់លេងចូលសុបាយហើយណាចឹងហើយអ្នកប៉ារីសហ៎ហើយបងប្អូនអូមិនអាចសុំសួរតិចសួរសុភីបានទេហើយឆ្នាំនេះឆ្នាំអីឆ្នាំមមីឆ្នាំមមីហ៎ហើយនៅវត្តណាឆ្នាំមមីនឹងមកថតហ្នឹងហើយខ្ញុំឆ្នាំមមីមែនតើហ្នឹងហើយហើយហ្នឹងហើយវត្តកូស៊ីញ៉ងកូស៊ីញ៉ងមនុស្សវអណាសុខសบายណាថ្ងៃនេះហើយសុខសบายទេចាសុខសบายល្អណាញោមហ្នឹងហើយបានមកវត្តបាយយើងបាំងស្គូលបាំងអីទៅដល់សាច់ផ្ដាច់កម្មបាឡាឲ្យគេទៅសុខសบายហើយយើងនៅនេះក៏យើងកសាងអីចឹងទៅបាឡាយើងសាងដូចថាឆ្នាំថ្មីអ្វីអ្វីថ្មីទាំងអស់ហ្នឹងហើយឆ្នាំថ្មីអីក៏ថ្មីអីក៏ថ្មីដែរណាបាឡាឲ្យជុំណាមនុស្សច្រើនណាណាអូខេអរគុណច្រើនហ្នឹងអរគុណច្រើនដល់ផាន់ស៊ីតែបានមកលេងនៅខេត្តចិត្តបានមកលេងនៅលីយ៉ុងនៅទីក្រុងលីយ៉ុងនេះណាជូននឹងបងប្អូនខ្មែរយើងទាំងអស់គ្នាហ្នឹងហើយចាំខ្ញុំដាក់ក្នុង Facebook ឲ្យមើលសុំជូនប្រយជូនប្រមែនជូនប៉ជូនប្រូជូនប៉ឲ្យបងប្អូនយើងទាំងអស់គ្នាបានសុខសប្បាយសុខភាពល្អឆ្នាំថ្មីអញ្ចឹងហ៎ចូលក្នុងនេះក៏ប្លង់ប្លង់ហើយឥឡូវឲ្យលោកញ៉ាំបាយសិនយើងចាំឆាន់តាមក្រោយហ្នឹងហើយហ៎ឲ្យលោកញ៉ាំសិនហើយយើងចាំឆាន់តាមក្រោយយើងអើលោកឆាន់សិនណាថតទៅឲ្យមកនាំគូនាំចៅមកហួសពេលហួសវេលាហើយអត់ទេមកហួសវេលាបើធ្វើម៉េចបើយឺតមកពីអ្នកបើធ្វើម៉េចអាចបានចូលបានមកវត្តហ្នឹងហើយបើបានប៉ុណ្ណៃចាប់ហាស្អាតតែភើភើហ្មងហ្នឹងហើយបងធ្វើឲ្យខ្ញុំដាក់ទៅថតទៀតដាក់ហើយកំភៃនោះចូលហើយបាត់ឯញ៉ាំអូចាំចាំចាំ